សូមគោរពជំរាបសួរទៅដល់បងប្អូនដែលកំពុងតែទស្សនានៅវីដេអូមួយនេះពិសេសពុកម៉ែបងប្អូនដែលកំពុងតែស្ថិតនៅក្នុងស្ថានភាពដូចជានឹងខ្ញុំដែលត្រូវបានបិទគប់រាល់បញ្ហាប្រឈមនៅក្នុងពេលបច្ចុប្បន្ននាសម័យកាល COVID នេះខ្ញុំដឹងថាបងប្អូនពិតជាលំបាកប៉ុន្តែបងប្អូនក៏ត្រូវតែរៀនរស់រៀនព្រមជាមួយនឹងស្ថានភាពថ្មីមួយនេះថ្មីនេះយោងទៅតាមសេចក្តីប្រកាសរបស់រដ្ឋាភិបាលស្តីអំពីការផ្អាកពិធីបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌក្នុងគោលបំណងដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ដែលបានคล้ายទៅជាសម្ពាធថ្មីមួយទៀតទៅដល់បងប្អូនមួយចំនួនដែលមានការបារម្ភព្រោះថាពួកគាត់មិនបានទៅវត្តធ្វើបុណ្យឧទ្ទិសកុសលជូនទៅដល់ញាតិដែលបានចែកឋានទៅដោយទម្លាប់រាល់ដងដែលពួកគាត់បានធ្វើហើយនេះក៏ជាមូលហេតុដែលធ្វើឲ្យខ្ញុំចេញនៅវីដេអូមួយនេះពិតណាស់ថាយើងមិនអាចទៅវត្តបានតែបងប្អូនក៏អាចបង្កើតវត្តធ្វើបុណ្យនៅក្នុងចិត្តរបស់បងប្អូនបានដោយមិនពិបាកព្រោះកន្លែងកើតបុណ្យពិតប្រាកដនោះគឺនៅក្នុងចិត្តរាល់សេចក្តីល្អដែលកាយវាចានិងចិត្តគឺសុទ្ធតែជាបុណ្យអាចកើតបានគ្រប់ខណៈចិត្តឲ្យតែមានសតិរលឹកដឹងការស្គាល់បុណ្យច្បាស់បុណ្យមិនពិបាកធ្វើបុណ្យមិនរើសទីកន្លែងបុណ្យមិនរើសពេលវេលាខែឆ្នាំបុណ្យកើតបានសំបីតែពេលគេសូមរីករាយនៅក្នុងការធ្វើសេចក្តីល្អដែលកើតចេញពីចិត្តស្អាតរបស់បងប្អូនទាំងអស់គ្នាពិសេសនោះគឺសេចក្តីល្អជាមួយនឹងលោកអ្នកមានគុណគ្រួសារសាច់ញាតិបងប្អូននិយាយរួមគឺបុគ្គលសំខាន់ដែលគប្បីនៅក្នុងការយកចិត្តទុកដាក់ក្នុងពេលបច្ចុប្បន្នជីវិតនេះពិតជាខ្លីខ្លាំងណាស់ខ្ញុំក៏ដូចជាបងប្អូនទាំងអស់គ្នានៅសល់ពេលមិនច្រើនឡើយគ្រាន់តែបងប្អូននិយាយថាស្រឡាញ់សេចក្តីល្អវាមិនបានធ្វើឲ្យបងប្អូនខ្លាចទៅជាមនុស្សល្អនោះទេតើតែបងប្អូនគិតល្អធ្វើល្អដោយកាយវាចាចិត្តហើយដាក់សេចក្តីល្អនោះជាផ្នែកមួយនៃជីវិតរបស់បងប្អូនសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ